ដោះថ្មីជាមួយនឹងអំបិលហើយចាំបាច់ធ្វើអីដោះថ្នាក់ណាស់សាក់ប្រើថ្នាំដោះថ្មីប្រទាលការឈូសពីនេះទេដោយការផ្សំរបស់អំបិលបរិសុទ្ធនិងចំណាញ់ជីវិតប្រទាលធម្មជាតិច្រើនជាងដប់មុខជួយបំបាត់អាការៈឈឺអញ្ចាញនិងថ្មីធ្វើឲ្យថ្មីរឹងមាំជួយកម្ចាត់បាក់តេរីដែលជាប្រភពធ្វើឲ្យមានក្លិនមាត់ខ្យល់ដង្ហើមកក្រអូបស្រស់ស្រាយទៀតផងរសជាតិអំបិលប្រៃមានប្រទាល